ជ័យយោកណាំងបាំងសំបុកមុំម៉ែជួបជុំសង់ទុំប្រជាធិបតេយ្យបានសួរទៅស្វាគមន៍ទៅបងប្អូនប្រជាពលរដ្ឋតែម្ដងហៅសូមជម្រាបសួរបាទលោកមានសំណួរអ្វីជាសាកសួរទៅលោកប្រធានអ្វីទៅប្រធានគាត់លោកគួរមានជួយលោកប្រធានបាទលោកគួរជួយលោកសហការរកបាទជម្រាបសួរលោកប្រធានពីសំណួរបាទសួរចាំសួរពីរឿង50មុខក្នុង2ភាគ3ខ្ញុំថា50មុខមួយគឺចែងច្បាប់អីគឺ50មុខមួយបន្តខ្ញុំស្គាល់រឿង50ពីភាគ3ដកអភ័យឯកសិទ្ធិតាមវារដ្ឋថ្ងៃនេះគឺមានចំនួន52 3ក៏អាចដកបានចុះមិនទៅគេមិនយកច្បាប់នឹងមកប្រើគេដកតាមអំពើចិត្តណាគេឆ្អល់ទៅអ្នកណាគឺដកអ្នកណាគឺគេមិនជាច្បាប់គឺមិនច្បាប់មិនជាមនុស្សទេហើយម្យ៉ាងទៀតការដែលគណៈបកគ្រូជាតិបានជួបរួមនៅក្នុងសភានោះក៏មានលក្ខខណ្ឌដែរគឺថ្ងៃ22ហ្នឹងគឺមានលក្ខខណ្ឌតបបែបយ៉ាងរហូតដល់ដំណាក់ចុងក្រោយនេះឲ្យបើកទួទួទៀតណាគឺឲ្យចង្គ្រោះទៀតបើកទួទួឥឡូវគឺគេមិនឲ្យទៅទៀតហើយគេថាទៅទៅមានអីជ្រុងនេះជ្រុងនោះចាំបានគេថាគេជួទៅធ្វើអ្វីអ្វីប៉ុន្តែមានលក្ខខណ្ឌប៉ុន្តែលក្ខខណ្ឌនៅម្ខាងទៀតគេមិនទៅធ្វើតាមហើយខ្ញុំថាបើបំបានមិនបំជ្រុងទៀតមកដែរហើយម្យ៉ាងទៀតខ្ញុំសូមថាសួរលោកប្រធានមួយចំនួនទៀតខ្ញុំសួរថាលោកប្រធានបង្រួមបរួមខ្មែរបង្រួមបរួមគ្នាប៉ុន្តែស្ដាប់លោកប្រធានដូចជាលោកប្រធានចាត់ទុកគណៈបកព្រោះទៀតតាមដានទីក្រុមសខាទុកដូចជាសត្រូវហើយលោកប្រធានថាបង្រួមបង្រួមតាមមានចំណុចណាដែលអាចបង្រួមបង្រួមហើយម្យ៉ាងទៀតមួយថ្ងៃមួយឬលោកប្រធានថាអ្នកកាប់មុខអ្នកគាំទ្រទៅទៅពួកអាចគោអាចអីតើលោកប្រធានចង់ប្រួតប្រួមពួកអាចគោដែរក៏យ៉ាងម៉េចឆ្ងល់ដល់លោកប្រធានត្រង់ហ្នឹងបាទហើយបើសិនជាខុសស្គមឯងសូមលោកប្រធានខ្ញុំបង្កើតការណាពួកឯងខ្ញុំចង់តែនិយាយព្រមដែរបាទសូមជម្រាបលោកប្រធានបាទបាទសូមអរគុណលោកគ្រូបាទសូមអរគុណស្មូលទៅកាន់លោកប្រធានមកស្នងបន្តម្ដងបាទអរគុណលោកគ្រូអូយ៉ាងសប្បាយរីករាយមែនទែនពីព្រោះយើងមានភាពស្វាសដូចគ្នាដោយលោកគ្រូតាស្វែងយល់អំពីការពិតខ្ញុំសប្បាយចិត្តខ្ញុំមិនចង់ឲ្យមានសំណួរដោយលោកពន្ធឿនេះចាញ់ផ្ចាលដែលគាត់និយាយបញ្ជាក់ថាបើខ្ញុំចង់គុកនឹងគឺខ្ញុំមានបំណងចង់ចង់គុកនឹងដោយចេតនាដើម្បីចេញមកធ្វើមេគណៈបកណាហើយដូចនេះបើលោកនិយាយអញ្ចឹងវាប៉ះលើក្រមលោកដែលកំពុងចូលក្នុងគុកនឹងតើអ្នកទាំងអស់ចូលគុកដោយចេតនាឬចេតនាដាក់ឯង20ឆ្នាំមកទៅគាត់ចេញមកធ្វើនាយករដ្ឋមន្ត្រីមកណាអរគុណថាសំរួលចាំចាំហើយខ្ញុំស្អីលោកគ្រូលោកគ្រូដឹងហ៎បើសិនជាអត់មាន51គណៈបព្វជិជនគេអត់អាចធ្វើបានទេមុននឹងអាកាសត្រូវមាន2ភា3បងអត់មាននិយាយ51ប៉ឹងបើសិនជាយើងផ្ដល់អំណាចគេ51គេចាប់ផ្ដើមប្រើអំណាចពី51ហ្នឹងដោះស្រាយពី51ហ្នឹងគេផ្ដាច់អា2ភា3ហ្នឹងចោលមកនោះន័យថាគេពវៀងពីរឿងច្បាប់ទៅរឿងផ្ទាល់ខ្លួនពីរឿងរឿងទូចទៅរឿងព្រំមិនតាន់ហើយគេយកអា
ចំណុចណាដែលគេលូតម្លងអាពីភាគ3ទៅបានអាហ្នឹងឯងកំហុសធំណាស់36ហ្នឹងដូចគេតម្លាក់លោកគឹមសខាមិន56គេតម្លាក់អាលោកសំរាំងស៊ីគេធ្វើទុកអុកនេះអា56គេបើកផ្លូវពី56ទៅហើយគេលូតម្លងពី2ភាគ3ទៅហ្មងហើយដូច្នេះអារឿងហ្នឹងហើយជាចំណុចខ្សោយរបស់យើងយល់នៅលោកហួតលោកហួតមានចំណងថាអាចាប់ណាដាក់គុកតដកអភ័យឯកសិទ្ធហើយបើដកអភ័យឯកសិទ្ធត្រូវមានចំនួន2ភាគ3ខ្ញុំយល់បញ្ជាក់ដែរថាគណៈបព្វជិជនគាត់មានទំនៀមទម្លាប់យកតែឈ្នះយល់ទេលោកហួតពេលដែលខ្ញុំចង់គុក3ដងខ្ញុំហ៊ានតតាំងសាធិថ្មីម្ដងទៀតខ្ញុំអត់ខ្លាចនឹងចូលគុកម្ដងទៀតទេប៉ុន្តែចាប់ខ្ញុំដាក់គុកទាំង3ដងគឺគាត់បកើតកម្មវិធីរបស់គាត់ហើយគាត់ដាក់ឯងក្នុងគុកពេលណាគាត់ដាក់បានយូរប្រហែលគាត់ដាក់ដូចពេលណាដែលគេតវ៉ាគាត់អត់មានផុសតាងសកគុកគាត់លែងប៉ុន្តែរឿងខ្ញុំរឿងផ្សេងមួយទៀតអត់មានតាក់តងទៅនឹងនយោបាយអញ្ញៃអញ្ញៃដោយសពថ្ងៃទេខ្ញុំសូមជម្រាបហើយរឿងដែលគេម្លង2ភាគ3ទៅបានដោយគេមានអា56ហើយលោកហួតពិចារណាមើលចំនួនហ្វុនហ្វុនប៉ិចដែលមិនតន់បដូរ2ភាគ3មក56ពេលហ្នឹងគណៈបព្វជិជនមានអីដីសម្បត្តិ99ឆ្នាំឲ្យបុកគូទៅគេឲ្យអីចំការកៅស៊ូគេទៅគេហើយគាត់មានអំណាចសពគ្រប់បែបយ៉ាងពេលមិនគុំធ្វើតាមចំនួនហ៊ុនប៉ៃទៅបើពេលធ្វើអត់កើតត្រូវមានចំនួន2ភាគ3ប៉ុន្តែដល់លោកសំដាស៊ីដាក់អា51ដើម្បីកំតិចគណៈបព្វហ៊ុនប៉ៃគាត់ចង់បានអំណាចក្តោបម្នាក់ឯងគាត់នឹកឃើញថាកំតិចហ៊ុនប៉ៃទៅអញខ្លាយទៅជានាយករដ្ឋមន្ត្រីណាអានឹងសូមជៀបណាលោកហួតខ្ញុំសូមជៀបឲ្យបានជៀបដូច្នេះដោយសារ51នឹងហើយដែលគេអាចធ្វើអ្វីក៏បានដែរគេអាចម្លង2ភាគ3ហើយរឿងច្បាប់ណាលោកហួតណាខ្ញុំសូមជម្រាបបើលោកហួតធ្វើស្របច្បាប់លោកហួតគិតថាអញគោរពច្បាប់ 100% រឿងអីគេចាប់អញដាក់គុកប៉ុន្តែតុលាការគេមិនរឿងច្បាប់ដែលលោកហួតដែលបានគិតទេណាគឺតុលាការគេធ្វើការពិភាក្សារបៀបគេហើយបើគេធ្វើការរបៀបគេគេយល់ឃើញថាអរឿងទូទៅទៅរឿងធំអាចជាប់គុកមួយឆ្នាំទៅជា20ឆ្នាំអាស្រ័យទៅលើការបកស្រាយរបស់តុលាការអាហ្នឹងឯងដែលអ្នកណាដែលគេចូលចិត្តចូលចិត្តចូលគុកស្រួលឡាហើយមិនលូកដៃអីណាដោះស្រ័យអ្វីកើតទេឥឡូវមានតែដំណោះស្រ័យតែមួយឯងអាចចេញពីគុកបានយើងត្រូវរណកគេ100%គេចាប់បានប៉ុណ្ណឹងហើយបើយើងសើមាត់ផងយើងលូតពីនេះទៅនោះពីនោះទៅនេះធ្វើអាយ៉ងផងម្ដងចង់បានបុណ្យស័កម្ដងចង់បាននេះចង់ត្រង់បាននោះគេអត់មានលេខសើពួកយើងទេណាលោកធំអញ្ចឹងខ្ញុំសោកស្ដាយមែនទែនដែលគាត់ចូលទៅរដ្ឋាភិបាលគាត់មិនបានយល់ច្បាស់ហើយគេបំពេយើងបំពេយើងឲ្យទុនតិចហើយគេពេលណាដែលយើងចូលទៅក្នុងធំគេគឺគេកាត់កងឲ្យយល់ហើយបើយើងជាអ្នកនយោបាយអ្នកប្រឈមមុខនឹងអំណាចមួយដែលគេរឹងមាំហើយយើងអត់មានបញ្ញាយើងកំសាកហើយយើងគិតខ្លីពេកហើយយើងផ្ទុយទៅវិញគិតគេថាបែបគេអត់មានបញ្ញាដូចអញឯងបោកគេបានអត់មានបោកគេបានទេណាលោកធំ
តែរឿងអា22កក្កដាខ្ញុំចង់សួរលោកហួរថាយើងធ្វើបានលក្ខខណ្ឌអីខ្លះអាកោជោបដឹងសភាក៏យើងមានចំនួនតិចជាងគេអីក៏យើងមានចំនួនតិចជាងគេហើយយើងលើកដៃគ្រប់តោទៀតនិថាមកទៀតហើយជាពិសេសធ្វើឲ្យខ្ញុំចាប់អារម្មណ៍គាត់ថាការបង្កើតកោជោបថ្មីនេះបើសិនជាកោជោបថ្មីនេះมันអាចបង្កើតបានគេយកអាចាស់វិញយើងចាប់មកយើងអត់មានអាចធ្វើអីបានដូចតែយើងត្រូវតែបង្កើតកោជោបថ្មីដើម្បីលៀងខ្លួនជាដំណោះស្រាយមួយបង្ហាញជាប្រថាឃើញទេអញថាត្រូវតែបង្កើតកោជោបថ្មីមួយឥឡូវបង្កើតកោជោបថ្មីមួយមែនប៉ុន្តែនៅក្នុងលក្ខណៈស្អុយគ្រូកាងណាទុនជ្រាយយ៉ាងណាយើងអត់បានបញ្ជាក់អីយើងថាលើបានថ្មីបានថ្មីហើយបានថ្មីនឹងថ្មីរបៀបហ្មងខ្ញុំអត់ឃើញថាថ្មីនឹងវាមានប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរទេវាមានប្រយោជន៍ដល់គណៈបកប្រជាជនទេពីមុនយើងទាញកប្រជាពលរដ្ឋជួនបានចូលទៅការយ៉ាងណាយបោះឆ្នោតហើយយើងអាចតិចទៀតបានយើងមានសិទ្ធិមិនចូលរួមនៅក្នុងសភាបានឥឡូវនឹងយើងអត់អាចធ្វើអ្វីបានទាំងអស់ពីមុនគណៈបកប្រជាជនដែលគេមិនអាចធ្វើបានឥឡូវគេធ្វើបានគឺពីមុនដែលយើងមានសិទ្ធិធ្វើបានយើងអត់អាចធ្វើបានហើយលោកគាត់ថាអា22កក្កដានឹងអាចដោះស្រាយអីបានហើយកោជោបគេដាក់ទៀតនិថាមួយទៀតហើយអ្នកណាដែលគ្រប់តោទៀតនិថាគឺគណៈបកប្រជាជាតិនឹងហើយហើយមានតែរងឈុនម្នាក់ទេដែលលើកដៃហើយឥឡូវបើសិនជាការបោះឆ្នោតទៅថ្ងៃមុខមិនត្រឹមត្រូវប៉ុន្តែទៀតនិថាគេអាកាត់ថាគណៈបកប្រជាជនឈ្នះដោយសិលឹកឆ្នោតប្រមាណដែលយើងមិនដល់យើងជំទាស់យើងអត់អាចជំទាស់បានទេណាពីព្រោះធ្វើកោជោបនឹងមានតែគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិហើយសង្គ្រោះជាតិគឺគ្រប់តោទាំងស្រុងអ្វីដែលបង្កើតកោជោបថ្មីនឹងហើយដូច្នេះបើយើងគ្រប់តោទាំងស្រុងយើងអត់មានសិទ្ធិតបបានទេគេថាប្រមាណយើងត្រូវតែទទួលប៉ុណ្ណឹងអានឹងគូសនៈណាលោកហួតមិនមែនខ្ញុំប្រឆាំងសំរងស៊ីយើងមិនមែនប្រឆាំងគឹមសខាទេខ្មែរយើងអាចរួមរស់គ្នាបានប៉ុន្តែកុំឲ្យគឹមសខានិងសំរងស៊ីដឹកនាំតទៅទៀតយកអ្នកណាមួយដែលច្បាស់លាស់អតីតកាលបានបំពេញកិច្ចការមួយដែលច្បាស់លាស់សំស្របជាអ្នកស្នេហាជាតិម្នាក់ផុសពូនគេយើងតែចែកគ្នាទៅយើងតែចែកគ្នាទៅយើងចូលរួមបដូរយោបល់គ្នាទៅបើសិនជាយើងសុខស្រួលគ្នាមិនមែនម្នាក់ទេណាតែ2 3នាក់រួមរួមគ្នាកុំឲ្យម្នាក់អំណាចប្រមូលផ្ដុំអានោះទៅអត់រួចទេណាលោកហួតអានោះខ្ញុំថាខ្ញុំសុខជ្រាបហើយពាក្យអាចគោនឹងខ្ញុំអត់ចង់និយាយទេពាក្យអាចគោនឹងណាលោកហួតអានោះគឺពាក្យលោកកឹមសខានិយាយដល់ខ្លួនឯងហើយខ្ញុំមានសម្ងល់ថាលោកកឹមសខាគាត់និយាយថាបើសិនគាត់ចូលសភាមិនមិនតាន់បានធ្វើអ្វីមួយបានផងគាត់ចូលសភាគាត់ថោកជាងអាចគោហើយខ្ញុំធ្វើការពិភាក្សាថាបើគាត់ចូលសភាហើយលើគាត់អត់បានធ្វើទាំងអស់ហើយគាត់ជាអាចគោហើយអ្នកណាគ្រប់តោអាចគោនោះគឺអ្នកនោះគឺអាចគោទាំងអស់នេះតែប៉ុណ្្នឹងបាទ